ជ្ឈមណ្ឌលសម្រាប់មនុស្សនិងប្រៃឈើហៅកាត់រីខប់ដែលគ្រប់គ្រងដោយសហគមន៍អឺរ៉ុបនិងអង្គការអុបស្វាមចក្រភពអង់គ្លេសមានព្រឹកថ្ងៃទី18កញ្ញានេះនៅឯសន្តិគមន៍សានវេបានរៀបចំសិក្ខាសាលាមួយដើម្បីបូកសរុបលទ្ធផលនៃការអនុវត្តគម្រោងគ្រប់គ្រងប្រៃឈើដោយនិរន្តរភាពនិងការលើកកម្ពស់របរចិញ្ចឹមជីវិតតាមចំណបត់តាមរយៈសហគមន៍ប្រៃឈើនិងគំនិតផ្ដួចផ្ដើមអំពីការកាត់បន្ថយនឹងការបញ្ចេញឧស្ម័នដែលបណ្ដាលមកពីការបាត់បង់និងការរិចរិលព្រៃឈើនៅកម្ពុជាសិក្ខាសាលានេះមានអ្នកចូលរួមមកពីស្ថាប័នពាក់ព័ន្ធចំនួន80នាក់លោកស្រីអ្វីអូណារ៉ាមស៊ីប្រធានផ្នែកប្រតិបត្តិការនៃប្រតិភូសហភាពអឺរ៉ុបប្រចាំកម្ពុជាបានថ្លែងថាយើងជឿជាក់យ៉ាងមុតមាំទៅលើទូនីតិរបស់ប្រជាជនមូលដ្ឋានក្នុងការគ្រប់គ្រងព្រៃឈើប្រកបដោយនិរន្តរភាពបើតាមលោកស្រីថាគម្រោងនេះត្រូវបានសហភាពសកលចាស់សំដៅត្រូវបានសហភាពអឺរ៉ុបផ្ដល់ការគ្រប់គ្រងជាទឹកប្រាក់ចំនួន 1.6 លានអឺរ៉ូគម្រោងមានរយៈពេល57ខែដែលបានចាប់ផ្ដើមកាលពីថ្ងៃទី30ខែធ្នូឆ្នាំ2010ដល់ខែកញ្ញាឆ្នាំ2015ដោយអនុវត្តក្នុងខេត្តគោលដៅចំនួន9មានដូចជាខេត្តកំពតខេត្តកែបតាកែវពោធិ៍សាត់កំពង់ធំព្រះវិហារក្រចេះស្ទឹងត្រែងនិងខេត្តរតនគិរីក្នុងឱកាសនោះលោកស្រីហូកលយ៉ាអ្នកសម្របសម្រួលកម្មវិធីនៃអង្គការរីខប់ប្រចាំនៅកម្ពុជាក៏បានឲ្យដឹងដែរថាគម្រោងនេះបានគ្រប់គ្រងដល់ការអនុវត្តកម្មវិធីប្រៃឈើឆ្នាំ2010-2029របស់រាជរដ្ឋាភិបាលកម្ពុជាព្រមទាំងស្របតាមគោលដៅអភិវឌ្ឍសាសវត្តទី7ធានាចេរភាពនៃគោលដៅអភិវឌ្ឍសាសវត្តទី1លុបបំបាត់ភាពក្រីក្រនិងភាពអត់ឃ្លានធ្ងន់ធ្ងរ